Aaron Sus đây. Chị mẹ chú ở lúc nạn niên cả nhà. Mì mình dây đà nạ sạp kàm ở vị thí. Cô bật mẹ đế khám ăn chị tì cổ rộp. Ní chê nê tì cô bật mẹ đế khám ăn. Xóm chún ca chạp rõm tàu nâng prật ká ơn rạ chết. Bạc prật ká ơn rạ chết ngay nì nâng ôm miên. Ôm miên bò đà miên rứ gò sạch rương. Đài chăm bạch, giải thưởng đã chăm bạch. Mình men chia sạch ở rừng đã kể hào thà, cô chỉ tì chạp ở rằm, kể hào thà, interesting news bạn. Nó không phía xa, anh ấy ôm riêng vì đạp được cổ đã nâng cứ thà, còn dây về rừng thà, interesting, but not important. But, interesting nhưng đôi chìa làn bọc đạch cho bì bày cả nạt anh nâng về interesting hả nà. Có bản thái vì ớt xâm khăn cho bố dương đề anh nâng về chân mẹn mà vốn. Vì ớt xâm khăn interesting but not important. À, mùi tiết người ta important but not significant. Nè, ông chè hạ bịa nâng ấy mà ông bì sạp được cừu nâng hay ông rốt hạ bịa nâng dốc một nè dọc một đã chạy khám ai dương nâng ôi về chấm nâng phô ông nè chạy khám ai nè ông mình mẹn chạy nạp chạy nạp chạy nguồn kháng phí xa khám ai nó là chẳng tớ ông rộng áp biệt nâng về rộng đã về mình râu nè mời bộ important nâng về xâm khăn significant nâng cứ thà về xâm khăn hơi về miền này thằng chạy được chưa. Thà vì miền này nè, mình nước sầm khán chỉ là đôi chỉ bị thiên nhiệt thập ở đây vì cứ chỉ mình nước sầm khán này bảo bọn có phần đá bị thiên nhiệt thập ở đây chỉ là nó not significant để nè ông chồng bị chạ chồng nè ở thứ hai đôi chỉ ông bếp thiệp thàn chè ra thàn nè. Đôi chì bà thiên nhiên thập đây ảm rích sập thằng ngày ní xâm khẳm. Có vấn đề ai mình men chìa significant chăm phô mà nư mùi chùm nôn hay mà nư mùi chùm nôn ai chặt tục thật gọt nâng chìa mà nư ạ cọ thật tiệt. Khơi khó khăn nha à nâng khlang khla nê nông khá oi tầm lại ná. Nè, ông nâu sổ khám ai, ông chăm miền bộ bộ nè, chút bỏ rửa tế. Mấy mẹ chút bỏ rửa tế đấy, khám ai đó tiết nó khám ai bỏ rửa tế nâng. Nè, chụp cái nè, ớt sổ khám ai đấy, ớt sổ khám ai đấy. Nè, dương ớt sổ khám ai đấy, các bạn đã chụp đi tạm lâu nâng. Nè, kể nì giấy ông bí rương VIP. Hồi bán bốt nâng xéo ai sọc mẹ dương ở lâu miền VIP chỉ chán. Hơi nè VIP nâng bán sức đây nông phê xa ông lấy kia hào thà very important people. Nâng à biết nâng anh kì pra nâu sọc nì anh nâng kì chán thà mà nâng anh vì xâm khăn nà. Vì chỉ bởi chỉ nhiều đấy chỉ nhiều đã tầm khăn nè anh này VIP hay nè là tham ăn nó anh còn vì tự chặt bê nấu bê để còn thuê trả trà cho nấu sốt mà nên anh chỉ chờ tới còn có phải biết thà VIP nước ban sẽ đây thà very impolite people còn đã nâng mới chăm nó san chăm ôm san rì rì nè rì rì nâng score là cả nơi thà cái giọt bia nâng giọt ở prai very impolite people nó bạn đây là mình nâng chẳng nghe chẳng ngang nâng nè viên trẻ bị brought hạ chỉ vật nè đài miên lùi miên ẩm nà nâng đài ôm hào thả high so nó cứ high society high so và chỉ vật nè để miền lùi miền ẩm nà những high so nó vì cả bị đám
VIP ហើយ សត្ត តែ អ្នក ស្រុក នឹង គេ គោរព ណាស់ ពួក ហៃ សូ ណា ណា នៅ វប្បធម៌ អង់គ្លេស ពី ដើម គេ ហៅ noble noble នឹង គឺ ពួក អភិជន នឹង ឯង gentleman នឹង ឯង គឺ វា មាន ន័យ របស់ វា ចឹង ទៅ មក ក៏ ប៉ុន្តែ នៅ ក្នុង ស្រុក ខ្មែរ យើង វា មាន ពពួក ហៃ សូ ដែល ចងីង ចងាង នឹង ជាការ ពិត ណាស់ បងប្អូន ហេ អ៊ំ ជឿ ថា នៅ ស្រុក ខ្មែរ វា មាន អ្នក ដែល VIP គេ ល្អ ជា ច្រើន នឹង ឯង មួយ ចំនួន អ៊ំ ជឿ ថា វា មាន ក៏ ប៉ុន្តែ ហៃ សូ នៅ ស្រុក ខ្មែរ មួយ ចំនួន នឹង ចងីង ចងាង ហើយ រហូត ដល់ ទៅ ប្រហើន កោង កាច ទៅ ទៀត មែន ទេ ចងីង ចងាង ហើយ ប្រហើន កោង កាច ទៅ ទៀត អានឹង គឺ បង្ហាញ ចេញ មក ចឹង មក ហើយ បាន ជា យើង ហ៊ាន ថា ចឹង ពីព្រោះ យើង ស្គាល់ ថា ពពួក ហៃ សូ ដែល មាន ប្រយោជន៍ ដល់ សង្គម ហើយ មាន ចរិត ចរិយា រំ ទុំ ល្អ នឹង នៅ ក្នុង ប្រទេស ជា ច្រើន នឹង មាន កកូ ក៏ អ៊ំ ជឿ ថា នៅ ក្នុង ស្រុក ខ្មែរ នឹង ក៏ មាន ដែរ ក៏ ប៉ុន្តែ ណា ông mình sau bàn school thế đó có vấn đề nè sau hôm nay chỉ chờ nâng nè sau hôm nay mùi chùm nuôn nè tôi ta nâng ấy quật miên bật vì sao chụp chìa mùi nâng chụp chìa mùi nâng bộ VIP nâu nông chùm nào để kê chọt kê hào tha very impolite person nâng cứ miên hơi trầm trầu chẳng trầm mộng. Hai đứa chân ái ôm lược à nâng tích hay bàn dọc một nè dọc một đặt tâu nâng rương thả à vây đợt ôm thả chọn này dây thả rương đã xâm khăn nó thằng ai nế nâng. Nâu khu nốt bị phốp lô ngay na có về miền rương trở nà hôi đôi chứ ngay nế chẳng trong sạp đà nế chẳng nè nâu sẽ trở về miền nâu sọc ảm rạch nâng cứ thạc công phung tờ cứ đúng cứ đăng nè bà thiên nế thập ở đây hay nâng nế khót tờ ca lai nâng công phung tờ chạch ếch nế tâu nâng nè sở trái chân chết bái khám áo chết đầm nàng riêng bì Florida nâng nè nè đã chọn bạc cảnh như tôi vinh tâm mô ảnh là khâu nâng có bông ta là o mơ bị phốp lục có bông ta chập ở râm trong này yêu rương nâu Afghanistan nâu nâu Iraq nâu Syria nâng đã cứ thả gặp bài cảnh ta thông tâu xâm lập cảnh ta bán chọn tâu ấy nà chẳng vì thế xâm khăn nà tại ông chữ rưu dọc rương World Health Organization WHO គេហៅថាអង្គការខ្មែរយើងហៅប្រហែលជាខ្មែរយើងហៅថាអង្គការសុខភាពពិភពលោកហើយហ្នឹងបាទអង្គការសុខភាពពិភពលោកគឺជាអង្គការរបស់គឺជាអង្គារបស់គឺជាអង្គារផ្នែកមួយរបស់អង្គការសហជាតិដែរមិនថាអញ្ចឹងហើយដូចគ្នាទៅនឹងអង្គការ UNESCO ដែលថ្ងៃមុនអ៊ំនិយាយអ៊ំនិយាយអំពីរឿងអាមេរិកដកខ្លួនចេញពីអង្គការ UNESCO អ៊ំថាត្រឹមត្រូវឯហ្នឹងណាចាយលុយតែប្រទេសតែប្រដាដែលคล้ายទៅជាអង្គការណែអញ្ចឹងក៏ប៉ុន្តែខុសគ្នានៅត្រង់ថាអង្គការសុខភាពពិភពលោក WHO នេះធ្វើការល្អបានជាច្រើនតែឥឡូវអ៊ំនិយាយអំពីរឿងកក្រិចមុនសិនចាំទៅនិយាយពីរឿងល្អ ក្រោយពេលដែលគេប្ដូរក្រោយពេលដែលគេទៅទៅនឹងប្ដូរប្រធានអង្គការសុខភាពពិភពលោកនេះឯងថ្មីថ្មីនេះឯងទៅដុកទ័រណាเทดรอสดร.เทดรอสគឺជាជនជាតិอีธิโอเปีย บาดกาลปีมุ่นองค์การสุขภาพพิภพโลกนึงน่ะครอบครองต่อโดยลูกស្រីជាប្រធានម៉ាក់ក្រេតចាន់ម៉ាក់ក្រេតចាន់ចាន់នឹងប្រហែលជាចិនមកទៅតាមអ៊ំអ៊ំអត់បានមើលហ្នឹងណាប៉ុន្តែយើងមើលតែនេះទៅវិញសំខាន់ប្រញាប់រត់មកនេះលោកเทดรอสดร.เทดรอสនឹងឯង
ស្រាប់តែគាត់ណែតែងតាំងប្រធានាធិបតី Robert Mugabe ឲ្យធ្វើជាទូតឲ្យធ្វើជាអង្គទូតរបស់អង្គការសុខភាពពិភពលោកនឹងឯអង្គទូតសុភមិឆៃអង្គឯមសុភមិឆៃអង្គពាក្យខ្មែរចឹងហ៎ Goodwill Ambassador នឹងដូចជាអង្គទូតសុភមិឆៃចឹងហ៎ណែអង្គការនិយាយខ្មែរនិយាយតែម្ដងចឹងបានហើយអង្គបើសិនជាវាខុសបងប្អូនជួយកែណាក៏ប៉ុន្តែនឹងប្រហែលជាអង្គទូតសុភមិឆៃនឹងហ៎A goodwill ambassador របស់ World Health Organization WHO អង្គការសុខភាពពិភពលោកដែលវាក្រិចនឹងចេះបងប្អូនបងប្អូនធ្លាប់ស្ដាប់អ៊ំនិយាយយូរយូរម្ដងអ៊ំនិយាយអំពីរឿងតួអង្គប្រធានាធិបតី Zimbabwe ណែតួអង្គនឹងឯងឈ្មោះ Robert Mugabe ឥឡូវនេះគាត់អាយុ93ឆ្នាំហើយបើសិនជានិយាយអំពីរឿងបុគ្គលដ៏សាហាវនេះវិញបុគ្គលដ៏សាហាវនេះវិញមិនមែនត្រឹមតែជាបុគ្គលនឹងឯងសាហាវទេគឺជាបុគ្គលដែលបានបំពានសិទ្ធិមនុស្សយ៉ាងខ្លាំងក្លានៅប្រទេសរបស់គាត់ហើយក្រោយពេលដែលគាត់ដឹកនាំចលនាដើម្បីឯករាជ្យអាហ្នឹងគឺថាគាត់គឺជាបិតាឯករាជ្យរបស់ប្រទេស Zimbabwe ហ្នឹងមែនគាត់ដឹកនាំចលនាណែតស៊ូដើម្បីឯករាជ្យហ្នឹងគាត់បានឯករាជ្យចឹងមែនក៏ប៉ុន្តែក្រោយពីគាត់បានឯករាជ្យហើយគាត់បានបំផ្លាញអតីតប្រទេសរបស់គាត់នឹងឯងពីប្រទេសដែលសម្បូរហូរហៀរដោយមហូបមហាផ្សេងផ្សេងហើយសេដ្ឋកិច្ចនឹងដើរបានស្រួលផ្សេងផ្សេងឯនឹងណាคล้ายទៅជាប្រទេសដែលលះហេមលះហាមសេដ្ឋកិច្ចអត់ដើរទៅមុខរួចហើយអំស្រាមនិយាយហើយគាត់ដឹកនាំប្រទេសរបស់គាត់តាំងពីសម្បូរសបាយណែជាជំរុកស្រូវរបស់ណែទ្វីបអាហ្វ្រិកហ្នឹងណាក្លាយទៅជាប្រទេសដែលគាត់ត្រូវលុបចោលរូបិយប័ណ្ណប្រទេសរបស់ខ្លួនគឺព្រើលែងកើតបងប្អូនព្រើលែងកើតមួយឆ្នាំមួយឆ្នាំហ្នឹងគឺថាអាលុយហើមរបស់ដូចថារាប់លានដងបានសេចក្តីថាសេដ្ឋកិច្ចនោះវាសាហាវមែនធំថាធ្លាក់ចុះទេវាសាហាវវាខ្ទេចវាខ្ទីអត់ដល់ទាំងអស់នៅពេលជាមួយគ្នានឹងពេលដែលគាត់ណែធ្វើពេលដែលគាត់ជប់លៀងអង្គាសលុយដើម្បីធ្វើការបោះឆ្នោតម្ដងមានពេលខ្លះគាត់ណែអង្គាសលុយកៅអីដែលម៉ាកៅអីដែលគេទៅអង្គុយណែតុកជាមួយគាត់ហ្នឹងដល់ទៅ1000ដល់ទៅ10000ដុល្លារណាអូមែនភ្លេចជំរាបថាក្រោយពេលដែលរំលាយចោលរូបិយប័ណ្ណរបស់ខ្លួនហើយហ្នឹងទីបំផុតទៅហ្នឹងត្រូវជ្រើសរើសមិនកើតក៏សម្រេចចិត្តប្រើណែ American Dollar មកទៅណាពីព្រោះវាអាលុតអាលីអាលីអស់ប៉ុណ្ណឹងហើយហើយគាត់នឹងល្បីល្បាញធ្វើបុណ្យកំណើតឬក៏គេហៅថាធ្វើបុណ្យចម្រើនប្រជន់ម្ដងនឹងគឺថាគាត់ចាយអស់ដូចជារាប់សែនទៅលានដុល្លារបងប្អូនហើយគាត់មានប្រពន្ធមួយក្រោយគេបំផុតនឹងប្រពន្ធទី3របស់គាត់នឹងឈ្មោះ Grace ណែ Mugabe នឹងឯងនាងនឹងក៏ជាស្ត្រីដ៏សាហាវថ្ងៃមុនអ៊ំបាននិយាយហើយណែនាងនឹងទៅណែប្រទេសណែ Africa ត្បូងនឹងឯងសៅអាហ្វ្រិកានឹងឯងត្រូវគាត់ទៅវាយណែគាត់ទៅវាយស្រីណែ
ដែលជាដែលជាពពួកអត់ដឹងអីណាពួកអត់ដឹងអីចេះតែណែពួកស្រីស្រីនឹងឯងវាជាមិត្តភក្តិរបស់កូនស្រីរបស់គាត់កូនប្រុសរបស់គាត់ដែលគាត់ឲ្យទៅរៀននៅនឹងទៅដល់គាត់វាយណែនាងនឹងល្បីល្បាញហើយតាមពិតនឹងរដ្ឋាភិបាលរបស់ប្រទេសណែអាហ្វ្រិកខាងត្បូងនឹងត្រូវចាប់គាត់នឹងឯងក៏ប៉ុន្តែអាហ្វ្រិកខាងត្បូងនឹងឯងណែត្រូវការមិត្តភ័ក្ដិរបស់ប្រទេសណែស៊ីមបាវេនឹងឯងពពួកគេជន់ចិត្តស្បែកខ្មៅរួមគ្នាគេច្រៀងចម្រៀងជេរពពួកអតីតអណានិគមហើយនឹងជេរណែចក្រពត្តិនិយមអាមេរិកនោះអ៊ំអ៊ំជម្រាបអញ្ចឹងទៅបងប្អូនយល់ឲ្យដឹងថាគាត់នឹងជាណានាហើយនៅពេលដែលគាត់ណែដឹកនាំដឹកនាំប្រទេសណែស៊ីមបាវេនឹងឯងគាត់បានធ្វើជាប្រធានាធិបតីហើយឥឡូវនេះគាត់កាន់អំណាចបាន36ឆ្នាំហើយអាយុ93ហើយនឹងគាត់រៀបចំណែនឹងបោះឆ្នោតណែដូចជាឆ្នាំក្រោយនេះគាត់បោះឆ្នោតទៀតហើយគាត់ឈរទៀតអាយុ93ហើយណែដូចថាដើមយ៉ាងរួយគាត់ឈរទៀតហើយប្រហែលជាប្រពន្ធក្រោយរបស់គាត់នឹងជាអ្នកដែលត្រូវកាន់អំណាចនឹងពីព្រោះអ៊ំនិយាយពីប្រពន្ធក្រោយរបស់គាត់នឹងយើងចង់និយាយថាគាត់ឆាឆៅតាអ្នកដែលប្រឆាំងមិនត្រឹមតែអញ្ចឹងទេបងប្អូនអ្នកទី2ដែលអ្នកទី2របស់ប្រធានាធិបតីនឹងក៏ប្រពន្ធរបស់គាត់នឹងបំផ្លាញហើយគាត់បំផ្លាញស្រីម្នាក់ទៀតដែលជាអ្នកទីអ្នកទី2ដែរអ្នកទី2នៅក្នុងរបបនៃរ៉ូបឺតម៉ង្កាបេហ្នឹងត្រូវបានគាត់បំផ្លាញហើយចាក់ចែងពីគណៈបកនឹងបាត់ហើយដោយសារតែលោកស្រីហ្នឹងគាត់រៀបចំកៅអីហ្នឹងទុកសម្រាប់គាត់អូខេអ៊ំចង់និយាយថាអាលេះអាលួយអាលេះអាលួយគ្រប់សពបែបយ៉ាងរបស់ប្រទេសនឹងឯងក៏ប៉ុន្តែហេតុអីក៏អង្គការសុខភាពពិភពលោកនឹងឯងណែដុកទ័រជនជាតិប្រទេសអ៊ីទីអូពីនឹងឯងតែងតាំងគាត់នឹងជាអំបាសដាសុភនិឆ័យនឹងមកអំពីគេច្រៀងចម្រៀងនៅប្រទេសស៊ីមបាវេនឹងថាជាណែគេជាប្រទេសដែលមានការថែរក្សាសុខភាពជាសកលយ៉ាងដែរគឺបានដេថាអ្នកស្រុកនឹងឯងទៅពេទ្យនឹងឯង free អើបងប្អូនយល់អារឿងហ្នឹងណាទៅពេទ្យ free អឺដូចណាគួយបាក៏យ៉ាងដែរគេទៅពេទ្យនឹង free យ៉ាងដែរហើយប្រហែលជាពេលប្រជុំម្ដងនឹងឯងពពួកខ្លះដែលអមនិយាយថាគាត់គ្មានដឹងអីសោះអំពីមនុស្សនៅលើពិភពលោកពពួកណាមិនពួកណាមិនវាអត់សោះពិភពពពួកខ្លះនឹងឯងគាត់ប្រជុំគ្នាគាត់នៅតែក្នុងរង្វង់របស់គាត់នៅតែក្នុងរង្វង់របស់បាត់អ៊ំសង្ស័យណាអ៊ំសង្ស័យថាដុកទ័រណែឌីត្រុសដុកទ័រឌីត្រុសណែដែលជាប្រធានអង្គការសុខភាពពិភពលោកនឹងឯងពេលប្រជុំគ្នាម្ដងប្រហែលជាគាត់ពួកនឹងគាត់នៅតែក្នុងរង្វង់គ្នាគាត់ដែលនិយាយអំពីបញ្ហាពិភពលោកដូចគ្នាស្រឡាញ់គ្នាមានទស្សនៈដូចគ្នាអីចឹងគាត់មើលឃើញតែប៉ុណ្ណឹងមើលឃើញតែប៉ុណ្ណឹងបានជាតែងតាំងអ្នកណាមិនតែងតាំងជន់ដល់សាហាវនេះជន់ដល់សាហាវបងប្អូនជន់នឹងគឺសាហាវមិនត្រឹមថាប្រហែលជាគាត់មិនសូវល្អទេវាអត់មានរឿងភាសាហ្នឹងណាគឺជននេះគឺជនសាហាវចឹងតែហ្មងកាន់អំណាចណែនឹងឯង36ឆ្នាំហើយរកគាត់បានធ្វើនយោបាយរឹបអូសដីធ្លីទ្រព្យសម្បត្តិរបស់ជនជាតិអតីតជនជាតិស្បែកសគេគ្រប់គ្រងនៅកន្លែងនឹងឯងដែលអ៊ំថាសេដ្ឋកិច្ចបានដើរល្អហ្នឹងគេធ្វើចំការធ្វើចំការធ្វើអីបានច្រើនណាស់ក៏ប៉ុន្តែគេរឹបអូសមក
ยกมอกปะปนนังไอ้เจเนะได้กันอะได้ทรีได้รับโอ้ปีปะปุจุนจิตสบายซอแต่งประมาณนังยกมอกแต่เป็นกรุกรองอัดกาดกรุกรองอัดกาดอัดใจเธอยกมอกขวานยกมอกตกให้เวียสมาวนึงเวียดอกเป็นนาเป็นในเต้าโดยถ้าเวียอัดเมียนต่ำน้ำไอ้น่ะนอมใจเป็นทีไรเวียคลายเต้าเจี๋ยละเฮมละหามอย่างนั้นนะปีโพกดบานตับสำลับเนี่ยเมียนเจ้าเฮ้ยยกอะได้ทีนึงยกมอกตกให้สมาวให้เปรย์กระเทียงแค่ได้ดอกเป็นตะนังจังเต้านี่เฮ้ยเจียนโยบายเราบ่ปู่ช่วยนิยมหายองเชื่อประกาศถาเกเชียงตาจำเรียงเกเชียงตาจำเรียงในลัตพอลดอกจุกใจในเกบานกับในเมียนเจ้าหายไอเลวนี่นิโยบายสังคมนิยมว่าเกนึงดอกอาจารย์พายเกเชียงตาจำเรียงนึงโดยตะเคียนจังองไปชงอลไปชงอลท่าองกาปะปันนาปะปันไนเอ้ยเวลาตอนละเลยจังชงอะไรแล้วนี่องค์การปปัญหาปปัญในระบบปิภพโลกให้น้องเนี่ยน้องเนี่ยตัวบ้านชนะอ้อยมันนู่นจังแต่งตั้งอ้อยมันนู่นจังวิ่โอ้ยวิ่อันนัดดอลสังคมปิภพโลกบอกผมอันนัดดอลสังคมปิภพโลกโลกรับเป็นบกาเบนึงไอ้เต้าบานสหกรมรบให้นึงประเทศอเมริกสหกรมรบให้นึงประเทศอเมริกแซงชันแซงชันนึงเวียแมนดอลตัวตอนกรรมได้นักแซงชันแซงชันนี่มันได้ท่าเกดักพระดักชุมพจอดประกันท่าเจียบกกุลเดลเดลเกจัดตุกทาเจียบกกลเดลมันละอ๋อจัดตุกทาเจียบกกลเดลบำเพ็ญสิทธิ์มนุษย์โดยตอนเกดพระจังได้นะมันแม่นธรรมนาได้บ่าวผมก็ปันแต่องกาปิภพโลกจิจราณเดลอมเยหายเยเตียนนึงสัตตาเจียองกาเดลสัตตาเจียองกาเดลก็กริชสอยก็กริชโดยตะเกาในขนมบังกลอย่างมกตลเปลนี่องค์การสกปรกปิภพโลกบันเยปีบอลอาเวงนะบอลอาเวงนั่นคือถ้าเกิดแบบโดนทำไมนั่นโดนน่ะปีมาร์กเร็ตจันซีเอชเอ็นนั่นอมสังสัยแต่ก่อนนั่นจีจันเนี่ยบางคนเมียนเปลชัยเมื่อดังไงน่ะองค์การสกปรกปิภพโลกให้หนึ่งองการกากบาทกระหอมปีพบโลกอันนั้นกากบาทกระหอมนั่นก็เธอกาบานสำบามนะนะอมส้มจิมเรียบถาโดยเจียทั้งไงปีติดมนในไอ้มีโรคฉลองอย่างสาห้าวในมาดากัสการนั่นคือจะก่ออย่างทมมวยในจำเปียกันดาลทวีปแอฟริกขังตะบงนอกขังกาดนั่งจำเปียกระดาษให้ขังกาดนั่งก็มาดากัสการ์ก็นั่งไอ้ละใบละใบเนี่ยพวกจะก็ได้พัดครวนเจงเต้าจะอยู่หมกหายเราจังแล้วก็นั่งเมียนดำเชอเมียนสัตว์พลายเจียงเกได้ไปพบโลกอัดเมียนโดยประเทศออสเตรเลียยังมาวนได้ใบเต้าอยู่หายนั่งก็เมียนสัตว์พลายเจียงเกได้ไปพบโลกอัดเมียนโดยเจียกังกรูโดยเจียใส่เดียร์เลยนะในประเทศออสเตรเลียปั้นได้อมจังเยธามาดากัสการ์นั่งก็เจียประเทศได้กรุบกรองเต้าดอยน่ะจนจิตระบาดคลุนแองก็ปันแท้คือเจ้าคนไลน์ได้กรุบกรองเต่าดอยปปุอาหรับอย่างยูนะได้ให้บ้านบรรซอลตกนู่นการลมบ้าเวทเนียระบาดมาดากัสการ์มกตลเป็นแองกรอยหมกนั่งแองเมียนฝรั่งให้นั่งเมียนอังกฤษการกับก็ปันแท้มาดากัสการ์ประมาณอาทิตย์มนี้ไอ้นึงมีนจมือฉลองมวยเตี้ยดอสหาว
ណាជំងឺណាជំងឺឈាមជំងឺអីណាមេរោគដ៏សាហាវហ្នឹងអុយអ៊ំឃើញព័ត៌មានហ្នឹងអ៊ំក៏ចំណាំទុកទៅថាគាត់ថាផ្លែតឡើងណាបងប្អូនដឹងទេណែអានទីប៊ីយោទិកដែលពិសេសគេហៅថាអើខ្មែរយើងហៅថាអានទីប៊ីយោទិកចឹងណាថ្នាំសម្រាប់មេរោគដ៏សំខាន់ដែលណែអង្គការសុខភាពពិភពលោកនឹងបញ្ជូនទៅរាប់លានដូសបញ្ញត្តិទៅទប់ស្កាត់នៅជំងឺដ៏សាហាវនោះឯងអានឹងមួយតើភ្លាមកាលភ្លាមធ្វើណាដល់ចឹងភ្លាមអានឹងមួយហើយបងប្អូនត្រាប់លឺហើយអ៊ំនិយាយអំពីរឿងណាជំងឺណាអ៊ីបូឡាអ៊ីបូឡានៅប្រទេសអាហ្វ្រិកនោះណាណាកើតឡើងជាញយហើយតើកើតឡើងផ្លែតឡើងគឺមានតែពពួកណាអង្គការសុខភាពពិភពលោកហើយនិងពពួកជំនួយបរទេសរបស់ណាអាមេរិកនឹងទេដែលចេញទៅភ្លាមភ្លាមទៅធ្វើការកំចាត់មេរោគនោះឯងឲ្យប្រទេសដល់ក្រីក្រលំបាកទាំងនោះឯងហ្នឹងភ្លាមភ្លាមបានភ្លាមហើយបានសម្រាប់ជោគជ័យអឺក៏ប៉ុន្តែពេលជាមួយគ្នានឹងផងដែរអ៊ំចង់ជម្រាបថាអង្គការកាកបាទក៏ហោមពិភពលោកបានសម្រេចចិត្តដកចេញបានសម្រេចចិត្តដកចេញហើយបិទបេសកកម្មរបស់កាកបាទក្រហមអង្គការសហជីវជាតិមិនមែនបិទទាំងអស់ទេដូចថាបិទអស់ជាច្រើនដកខ្លួនថយចេញអស់ជាច្រើនកន្លែងបិទសាខាជាច្រើនកន្លែងនៅប្រទេសអាហ្វហ្គានីស្ថានមូលហេតុដែលគេបិទនឹងគឺដោយសារតែពពួកអ៊ីស្លាមមកជ្រុលដេរីឆានអណ្ដោធានហៅថាតាឡាបានអំស្លប់និយាយហើយថានៅប្រទេសប៉ាគីស្ថានបានពពួកកាកបាទក្រហមពពួកអង្គការសុខភាពពិភពលោកត្រូវបានពពួកអ៊ីស្លាមមកជ្រុលនោះឯងសម្លាប់នៅទីជនបទនានាដោយសារតែពពួកនឹងឯងគេដើរទៅឲ្យឆ្នាំឲ្យឆ្នាំជំងឺខ្វិនជំងឺក្មេងកើតមកខ្វិននោះបងប្អូនគេហៅថាប៉ូលីយ៉ូនឹងឯងឲ្យអាឆ្នាំនឹងឯងអុយដល់ឲ្យអាឆ្នាំនឹងឯងអាឆ្នាំនឹងឥឡូវនឹងវាស្រួលអាឆ្នាំនឹងឯងគេបតក់តាមមាត់កូនក្មេងមកតក់ហ្នឹងអ៊ំហ្នឹងឯណាប៉ិនគេគាត់បតក់អញ្ចឹងបានការរបស់អាឆ្នាំនឹងគឺជាជោគជ័យសម្រាប់ណាស់របស់អង្គការសុខភាពពិភពលោកជាមួយនឹងការកបាត់ក្រហមនឹងឯងគេជឿថាគេបានបំបត្តិណែអារោគកើតមកខ្វិននឹងគេបានបំបត្តិបាត់ពីប្រភពលោកនេះហើយគេជឿថាបាត់ហើយក៏ប៉ុន្តែម្ចាស់ឆ្លើយហើយវាកើតឡើងវិញយ៉ាងខ្លាំងក្លាណែដូចថាកើតឡើងវិញជាច្រើននៅប៉ាគីស្ថានហើយប្រកបជានៅអាហ្វហ្គានីស្ថានដែរណាកាលឡើងវិញគេភ្ញាក់ផ្អើលសម្បើមណាក្រោយពេលដែលគេប្រកាសថាគេបំបត្តិអាជំងឺនឹងហើយណាសឹកកាលឡើងវិញអាមូលហេតុកាលឡើងវិញនឹងគឺពីព្រោះថាភ្នាក់ងាររបស់កាកបាទក្ហមហើយនឹងអង្គការសុខភាពពិភពលោកនឹងឯងធ្វើដំណើរទៅណែបតអាឆ្នាំនឹងឯងឲ្យកូនក្មេងនឹងត្រូវបានពពួកអាដេរីឆានអ៊ីស្លាមមកតៃនឹងវាបាញ់ច្រឡាប់ចោលបងប្អូនវាបាញ់ច្រឡាប់ចោលឬក៏វាដាក់គ្រាប់បែកនៅអា clinic នឹងឯងនឹងសម្រាប់ចោលដល់សម្រាប់ចោលទៅវាភ្នាក់ងារធ្វើការនឹងក៏ខ្លាចរអាដូចនៅអាហ្វហ្គានីស្ថាននៅប៉ាគីស្ថានគេក៏ខ្លាចទៅអាហើយណែវាខាត់បងក្នុងការកំចាត់អាជំងឺនឹងវាបាត់ទៅបានជាវាថើតឡើងវិញហើយអាជំងឺនឹងក៏ឡើងវិញហើយបន្តិចទៀតអាជំងឺនឹងវាកើតនៅក្នុងស្រុកនឹងទៅជាធម្មតាទៅហើយវាកើតឡើងហើយពពួកខ្លះដែលពំនាំអាជំងឺនឹងទៅនឹងវានឹងទៅលោកខាងលិចដែលគេបំបត្តិអានឹងហើយនឹងអាជំងឺនឹងវានឹងត្រឡប់ទៅវិញទៀតហើយ
Mool hat dial ke bang some lap put nung do chi om ni jay and pick up at kaham no Afghanistan nung. Mool had nung good popo weer tesna ta good look hang like nung I mean chetana bump back put put weer. Doi pra mature by tam tanam a nung nung dump bacon oi say nung I mean gone. Come out, I didn't. I mean, gone. Good chim, mature by some lap wrong keel, bump but put put weir. Good chim, mature by that case some lap, prote that Kansas na Islam. Get you a tanchum, Babbot, get you a tanchum. Don't get you a tanchum, don't get first and grim jung. Om JP Rung Nung, high man om chop down a ruined her. កាកបាត់កំហំបងប្អូននឹងស្រាប់ហើយអង្គការកាកបាត់កំហំអំនឹកស្រណោះនិយាយពីរឿងអង្គការកាកបាត់កំហំអំនឹកស្រណោះអឺស្រណោះថានៅឆ្នាំ1978 មានពពុះខ្មែរយើងកាលក្រុមនឹងឯងគឺជាក្រុមតស៊ូរបស់ហេងចម្រិនប៉ែនសវណ្ណហើយនឹងក្រោយមកសម្តេចហ៊ុនសែននឹងគេចូលមកដេញខ្មែរក្រហមធ្វើសង្គ្រាមជាមួយនឹងខ្មែរក្រហម อันนั้นยิงอ่าคนนั้นน่ะบ้านบ่าวๆเอิ้นจะเชิญบ้านโรงเรียนมีชีวิตก็ปั้นแต่อมโดยจะจําบ้านถ้ากาลนู้นเองกองทัพนึงโจลมาให้โดยจะประมาณอมอาจจะไม่ไปโดยจะมาឆ្នាំ 2 ให้นะเนาะให้ให้หรือก็เชิญจึงนึงไอ้นั้นเนาะอดเอาองค์การกากบาทก็หอมโจลเด้ ហើយមែនធំតែចឹងទេអង្គការ NGO គេ អនុញ្ញាត ឲ្យ កាកបាទ កំហំ អី នឹង ចូល តាន់ ពេល វេលា ក៏ ជួយ បាន ច្រើន ហើយ បាន ជា វា មាន ព្រឹត្តិការណ៍ មួយ ទៀត ដែល ថា ពពួក អាមេរិក ដែល ផ្ដល់ អង្គការ ផ្ដល់ អី ឲ្យ ទៅ នេះ ឯង នឹង គឺ ក៏ ចូល អត់ បាន ដែរ ដោយ ហេតុ នេះ ហើយ បាន ជា អង្គការ ចប្រៃ ទាំង អស់ នោះ គេ យក ទៅ ដាក់ នៅ ទួល ដែន ហើយ បានអោយតាអំបានព័ត៌មានពីលោកណាទេអំព្រៃតាហើយសំភ័យតោះណាអំមិនមែនចង់បំភ្លេចគុណបំណាច់របស់បងប្អូនដែលជូនព័ត៌មាននឹងទេក៏ប៉ុន្តែអំមនុស្សវាភ្លេចភ្លេចព្រាងច្រើនហ្នឹងសំអភ័យទោះសំភ័យទោះជានិច្ចពីរឿងហ្នឹងអូខេគេបាននិយាយអំពីរឿងហ្នឹងថាអង្គការចប្រៃទាំងនោះឯងហ្នឹងគឺថាអោយតាបងប្អូនខ្មែរមានលទ្ធភាព ទៅយកទៅដឹកទៅអញ្ជើញពីនឹងមកគេឲ្យតាគេឲ្យបានយកចូលមកប៉ុណ្ណឹងហួចការដែលគេហាមឃាត់មិនឲ្យចូលនឹងបងប្អូនមិនមែនមានចេតនាដើម្បីសម្លាប់ខ្មែរនោះទេមិនមែនទេអំជឿថាអំជឿថាអានឹងមិនមែនចេតនារបស់គេមិនមែនទេក៏ប៉ុន្តែជានិច្ច បងប្អូនជានិច្ចពពុះកុម្មុយនីស្តគឺថាគេចាត់ទុកថាអ្វីៗដែលលោកខាងលិចមានអង្គការកាកបាទក្រហមមាន NGO ផ្សេងៗនឹងឯងគឺសុទ្ធតែជាចារកម្មរបស់ CIA ចារកម្មរបស់លោកខាងលិច ដែលទៅធ្វើការនឹងគឺដើម្បីស៊ើបអង្កេតផ្សេងៗហើយធ្វើនយោបាយដើម្បីបំផ្លាញរដ្ឋាភិបាលឬបំផ្លាញប្រទេសណាដែលកាន់
đời căn rồi bảo communist ok cái chưa thành chân à cái chưa thành chân nó cứ ban mốc âm pi Soviet hay nâng chân cho đời chỉ mê khảo Soviet hay nâng chân đời chỉ mê khảo nó đòi xá ta cái kết khơi thành chân kế luôn kế nó kế đau chân kế đau chân người thả kế tàu prate na cả đấy cứ thả trâu ta sớm ông kết hơi nè rốt mà cho bài đầm bay đầm bay nè thua chồng toa tàu nâng nô cô nâng ai đè nè miền rộ bạp xa rầy nâng ai kì thật ta thua chồng đòn chân màn chì kì mưa khơi anh thà ông ca cả các bạn cả hòm hay nâng nè nè ai nâng cứ sắp ta chìa ông ca đè cứ sắp ta chìa ông ca đè bầm ra phàl bà giáo robot lục xa rầy đại dương sọt hào thà lục hàng lạch nhỏ mùi hạt nó cứ cái chưa thành chân mà thôi. Thế ông dạy anh à rương anh ông ấy đâm bay ông cúp con cúp ông pi rương hạt cá thay thay đại cầm bông đại cá láng tàu nâng ông cá sọc phep bị pop lục nâng ấy đại xuất tới chỉ ông cá anh trả chết chỉ trao đại xuất tới chỉ ông cá bờ sân chỉ kết thưa đại cá nghe nâng ấy nâu nông nâu nông nè mùi thả nâu khăn nè bà rè bọt rô bọc kê đà kê thảo thua đà bà năng bàn hai nâng cầm oi thua chìa cầm oi thua cầm oi dốc à nâng ánh tâu bẹ bón tâu nâng rướng nâng dô bài ai lâu ní ông ca tà nô ánh cứ sắp tà chìa nâng dô bài đà khai tâu chìa nâng dô bài bàn tay việc bà trả mọc vinh việc bà trả mọc vinh đó nè dương ở đây để dương scroll thả và bật thở để bảo lục hàng lệch nhau nè đôi ông bàn chân ở all bằng hai âm pi UNESCO hay nâng bằng hai âm pi ai lâu nè World Health Organization hay nâng ông cá sét menu ông cá sét menu nâng nè bảo ôn có mọi chả làm thả nọ khơi nè ông cá sét menu khôi mẹ đây nè có mọi chả làm chăng á bảo ôn mẹn chăng này ông chăng vậy ông cá sét menu nâng ấy ông cùi nâu khôn ông nâng ấy chỉ chả nâng cứ chia bộ bộ prate để luôn ấy nâng cực kết hay bằng biên sét menu vậy nên mình mệt man sẽ đầy thả cả sắc xa rồi bảo kê tàu nâng cao bằng biên sức mà nuôi rồi bảo prate môi chùm nuôn nâng cứ sắp để khó ông ạ chẳng dễ đấy ông chẳng dễ thả rồi biếp kê pra nâng đôi ông bằng hai thả kê kết đập bì rương nè cho tàu bì tế Israel đó là hơi nè ắt nì dễ bì rương prate cực kết tiền lai rồi bảo bộ Ả Rập hơi có mệt man sẽ đầy thả nè cái chào tàu British na tiếng ảo na nưng cứ sốt để khó mệt mà để chẳng ai na nưng nè về tàu để ba bốn sắc xa nưng anh nè khuôn anh tàu tự đăng mệt mà để thả ôm dây chẳng tàu bởi chẳng tuột cho là nưng tiếng ảo thầm mong mình mệt mà để thả chẳng đây bạn ní chuyện gì thì cứ bật mình để khăng xong ở sọc hơi sờ bài phong bạn